សដានីតាស៊ីថ្លៃជាង10,000ដុល្លារក្នុងការឈរឈ្មោះជាទូតសុឆន្ទៈកញ្ញាសូដានីតាដែលជាតារាសម្ដែងស្រីវ័យជ្រេបន្តិចទៅហើយប៉ុន្តែប្រជាប្រិយភាពរបស់នាងនៅតែត្រដំត្រសងគ្នានឹងតារាសម្ដែងឬចម្រៀងស្រីវ័យក្មេងដែលកំពុងប្រកួតប្រជែងក្នុងទីផ្សារសិល្បៈខ្លាំងនោះងាកមករឿងតម្លៃខ្លួនវិញសូដានីតាស៊ីមិនក្រៅ15,000ដុល្លារឡើយក្នុងមួយឆ្នាំជាក់ស្ដែងការពីយុបមិញក្រុមហ៊ុន HSKL ដែលនាំចូលនិងចែកចាយផ្ដាច់មុខនៅផលិតផលថែទាំសម្រស់និងគ្រឿងសម្អាងដែលមានគុណភាពសុទ្ធ 100% ពីប្រទេសកូរ៉េបានធ្វើពិធីចុះកិច្ចព្រមព្រៀងជាមួយសូដានីតាជាទូតសុឆន្ទៈរយៈពេលមួយឆ្នាំពេញនៅបរិយាពិភពថ្មីឈូកមែខាន់សែនសុកមុននឹងទទួលយកកិច្ចព្រមព្រៀងឈរឈ្មោះជាទូតសុឆន្ទៈរបស់ក្រុមហ៊ុននេះសូដានីតានិងលោកយ៉ាមសំអូនក៏ធ្លាប់ធ្វើជាតំណាងប្រចាំផលិតផលមួយដែរដែលទើបតែបញ្ចប់ក្នុងពេលថ្មីថ្មីនេះតម្លៃខ្លួននៃការឈរឈ្មោះកាលនោះមិនត្រូវបាននាងបញ្ចេញនោះឡើយកញ្ញាសូដានីតាដែលក្រុងឈុតបូរ៉ានយ៉ាងប្រណិតក្នុងឱកាសនោះបញ្ជាក់ថាក្នុងរយៈពេលមួយឆ្នាំនេះនាងបានតួនាទីថតស្ពតពាណិជ្ជកម្មឬចូលរួមសកម្មភាពផ្សព្វផ្សាយតែលើផលិតផលនេះមួយគត់ក្រៅពីការងារសិល្បៈទន្ទឹមនឹងគ្នានេះសូដានីតាក៏មិនមានញឹកណាស់ដែរក្នុងអាជីពសម្ដែងដែលនាងបានបែងចែកច្បាស់រវាងការងារឈរឈ្មោះជាទូតសុឆន្ទៈនិងការងារសិល្បៈចាងាកមកព័ត៌មានយើងទី2ឯនេះវិញគឺក្រឡេកទៅមើលតារាចម្រៀងកូនមួយអ្នកនាងតូចស្រីលក្ខភ្ញាក់ផ្អើលបែកធ្លាយឪពុកបង្កើតរបស់តូចស្រីលក្ខគឺជាតារាសម្ដែងជើងចាស់ណប់ណែមតារាពហុជំនាញអ្នកនាងតូចស្រីលក្ខមុននេះបន្តិចគេឃើញនៅលើគណនី Facebook របស់នាងបានបង្ហោះរូបភាពអ្នកមានគុណទាំងទ្វេរួមជាមួយរូបថតរបស់នាងកាលពីនៅតូចដោយក្នុងនោះនាងក៏បានភ្ជាប់ជាមួយសំណេរថាថ្ងៃនេះជាថ្ងៃកំណើតដែលរូបខ្ញុំបានចាប់កំណើតពីផ្ទៃរបស់ម្ដាយខ្ញុំអរគុណអ្នកម្ដាយនិងលោកឪពុកដែលបានមើលថែរូបកូនតាំងពីរូបកូននៅតូចរហូតរូបកូនមានកូនបានលោកទាំងពីរជួយសពគ្រប់បែបចាំងទាំងចៅព្រមទាំងទទួលយកគ្រប់បញ្ហាដែលរូបកូនមានតាមជួយបំពេញរាល់ចន្លោះដែលខ្វះខាតរបស់កូនទូចស្រីលក្ខបន្ថែមថាម្ដាយឪពុកខ្ញុំគឺជាមនុស្សដ៏អស្ចារ្យសម្រាប់រូបខ្ញុំការទូមានប្រដៅធ្វើឲ្យរូបខ្ញុំទទួលដឹងថាគឺជាសិលធម៌ដ៏ល្អសម្រាប់កូនព្រមទាំងចៅរបស់លោកបើគ្មានលោកទាំងពីររូបខ្ញុំក៏មិនអាចឈរបានមកដល់សពថ្ងៃនេះដែររីករាយថ្ងៃកំណើតរបស់ខ្ញុំទន្ទឹមនឹងការបង្ហោះចែករំលែកឲ្យដឹងនៅថ្ងៃកំណត់នេះស្រាប់តែមហាជនបានផ្ទុះការចាប់អារម្មណ៍ខ្លាំងស្របពេលដែលរូបភាពរបស់ឪពុករបស់ទូចស្រីលក្ខគឺជាតារាសម្ដែងជើងចាស់ទស្សវត្ស60និង70គឺលោកណប់ណែមដែលត្រូវបានអ្នកលេខ Facebook ម្នាក់ comment យ៉ាងភ្ញាក់ផ្អើលថាលោកតាណប់ណែមគាត់ជាពូជាដូនមួយយាយខ្ញុំតែគាត់បែកគ្នាតាំងពីអពតមកមិននឹកស្មានថាជាប៉ាបងសោះចាដូច្នេះចំពោះរឿងរ៉ាវចាដែលតាក់ទងទៅនឹងចាអ្នកនាងតូចស្រីលក្ខគឺជាកូនរបស់តារាសម្ដែងជើងចាស់ណប់ណែមយើងមិនទាន់មានអ្វីបញ្ជាក់ចាជាការបកស្រាយផ្ទាល់មាត់ពីសម័យខ្លួននៅឡើយនោះទេ